សហរដ្ឋអាមេរិកដឹកនាំសមយុទ្ធរីមប៉ាក់វាយប្រហារនាវាចម្បាំងចាស់ចាស់ជានិមិត្តរូបនៃការបាញ់កំទេចនាវាចម្បាំងរបស់សត្រូវសមយុទ្ធរីមប៉ាក់ជាសមយុទ្ធតំបន់អាស៊ីប៉ាស៊ីហ្វិកមានប្រទេសចូលរួមដល់ទៅ30ប្រទេសដឹកនាំដោយសហរដ្ឋអាមេរិកប្រព្រឹត្តទៅនៅលើសមុទ្រនៃកោះហាវ៉ៃសហរដ្ឋអាមេរិកសមយុទ្ធនេះធ្វើឡើងជាច្រើនថ្ងៃមកហើយតែដល់ដំណាក់កាលនេះសមយុទ្ធកាន់តែមានលក្ខណៈទ្រង់ទ្រាយធំមានយន្តហោះចម្បាំងរាប់រយគ្រឿងមាននាវាចម្បាំងរាប់សិបគ្រឿងទៀតផងនៅក្នុងការធ្វើសមយុទ្ធនេះសហរដ្ឋអាមេរិកបានបញ្ចេញនាវាចម្បាំងចាស់ចាស់ដែលសល់ពីសម័យសង្គ្រាមលោកលើកទី2គឺត្រូវបញ្ជូនចូលទៅផ្នែកមួយនៃការធ្វើសមយុទ្ធនោះហើយបាញ់កំទេចដោយមីស៊ីលកំទេចនាវាចម្បាំងនាវាចម្បាំងចាស់ចាស់នោះក៏ពិតវាធ្លាប់ប្រយុទ្ធនៅលើសមរភូមិបានជោគជ័យប៉ុន្តែវាចាស់ជ្រុលពេកពុកបែកច្រើនគឺសហរដ្ឋអាមេរិកសម្រេចយកទៅធ្វើជានិមិត្តរូបនៃការបាញ់ប្រហារដោយបាញ់គ្រាប់មីស៊ីលទៅលើនាវាចម្បាំងមួយនោះដែលស្ថិតនៅឯនាយនៃការធ្វើសមយុទ្ធនៅសមុទ្រប្រជុំកោះហាវ៉ៃសហរដ្ឋអាមេរិកនៃសមុទ្រប៉ាស៊ីហ្វិកនាវាចម្បាំងដ៏ចាស់មួយគឺនាវាមានឈ្មោះថា USS Tarawa ជានាវាដំបូងគេដែលត្រូវអស់យកទៅកាន់លំហសមុទ្រជ្រៅបំផុតហើយបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលរហូតដល់បាញ់ពន្លិចនាវានោះទៀតផងសហរដ្ឋអាមេរិកបានអស់នាវាចម្បាំងចាស់ចាស់ជាច្រើនគ្រឿងឲ្យមកដាក់ពង្រាយដើម្បីបើកការវាយប្រហារប៉ុន្តែបានសម្រេចបាញ់ពន្លិចតែនាវាពីរគ្រឿងតែប៉ុណ្ណោះការវាយប្រហារនោះមិនត្រឹមតែបាញ់គ្រាប់មីស៊ីលចេញពីនាវាចម្បាំងនោះទេគឺបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលទៅលើនាវាចាស់ចាស់នោះដោយយន្តហោះចម្បាំងទៀតផងនៅពេលនោះក៏មានការធ្វើសមយុទ្ធនៅលើដីគោកផងដែរដែលដឹកនាំដោយសហរដ្ឋអាមេរិកនេះប្រទេសនៅតំបន់ជាច្រើនចូលរួមដល់ទៅជិត30ប្រទេសនោះក្នុងនោះគេថាមានប្រទេសនៅតំបន់អាស៊ីប៉ាស៊ីហ្វិកមានអូស្ត្រាលីជប៉ុនកូរ៉េខាងត្បូងញូហ្សេឡង់ផងដែរហើយសមយុទ្ធនេះបើតាមដំណឹងមកថាក៏មានកងទ័ពម៉ារីនមកពីកោះតៃវ៉ាន់ផងដែរយោងតាមការចុះផ្សាយរបស់សារព័ត៌មាននៃបណ្ដាញសារព័ត៌មានរបស់អាមេរិកឲ្យដឹងថាសមយុទ្ធរីមប៉ាក់ឆ្នាំ2024នេះអាមេរិកតែងតែដឹកមុខក្នុងការធ្វើសមយុទ្ធនេះគឺមានបទពិសោធន៍ក្នុងគោលដៅដើម្បីពង្រឹងសមត្ថភាពលំហសមុទ្រអន្តរជាតិហើយប្រយុទ្ធប្រឆាំងអំពើភេរវកម្មនិងចោរសមុទ្រអន្តរជាតិមន្ទីរប៉ង់ទាហ្គូនទីអ្នកបញ្ចេញនាវាបាញ់កំទេចសមយុទ្ធនោះដោយបំពាក់លើនាវាចម្បាំងរបស់ប្រទេសផ្សេងផ្សេងទៀតផងដែរប្រទេសចិនបានចេញសេចក្តីថ្លែងការណ៍ថាការពិតសមយុទ្ធនេះក៏ចិនធ្លាប់ចូលរួមជាមួយនឹងប្រទេសទាំងអស់នេះម្ដងមកហើយប៉ុន្តែចុងក្រោយនេះចិនសិក្សាឃើញថាសមយុទ្ធដែលប្រមូលគៀកងដោយសហរដ្ឋអាមេរិកនេះសូម្បីតែទីក្រុងតៃប៉េក៏អាមេរិកអនុញ្ញាតឲ្យចូលរួមផងដែរក៏ដល់មកនោះគឺគោលដៅរបស់អាមេរិកចង់អោបក្រសោបចាប់យកតំបន់អាស៊ីប៉ាស៊ីហ្វិកតាមរយៈការធ្វើសមយុទ្ធរីមប៉ាក់ប្រចាំឆ្នាំរៀងរាល់ឆ្នាំនេះក្តីខ្លែងការរបស់ប្រទេសចិនដែលផ្សព្វផ្សាយដោយសារព័ត៌មានរបស់ចិន Global Times បានឲ្យដឹងថាប្រទេសដែលអាមេរិកគ្របដណ្ដប់ឥទ្ធិពលទៅលើភាគច្រើននៅអាស៊ីប៉ាស៊ីហ្វិកមានអូស្ត្រាលីមានជប៉ុនមានកូរ៉េខាងត្បូងមានហ្វីលីពីនមានកោះតៃវ៉ាន់ផងដែរនិងប្រទេសជាច្រើនទៀតនៃតំបន់ផ្សេងផ្សេងទៀតជាពិសេសគឺប្រទេសនៅអាស៊ីប៉ាស៊ីហ្វិកដែលចូលរួមធ្វើសមយុទ្ធនេះសុទ្ធតែអាមេរិកបញ្ចុកបញ្ចោឲ្យមកធ្វើសមយុទ្ធដើម្បីខ្លាចសម្ព័ន្ធភាពរបស់ខ្លួនបណ្ដាញផ្សាយព័ត៌មានរបស់ចិនដែរនេះបានបញ្ជាក់ថាអាមេរិកធ្វើដូចនេះមានផែនការពង្រីកអំណាចយោធារបស់ខ្លួននៅអាស៊ីប៉ាស៊ីហ្វិកនៅក្នុងជំនួបនៅទីក្រុងប៉េកាំងរវាងប្រធានាធិបតីចិននិងសមាភិកីរុស្ស៊ីវ្លាឌីមៀពូទីនមានរំណំនៃប្រទេសទាំងពីរបានចេញសេចក្តីថ្លែងការណ៍រួមប្រឆាំងនិងសន្ទុះនៃកម្លាំងកងទ័ពយោធាសម្ព័ន្ធភាពរបស់អាមេរិកសេចក្តីថ្លែងការណ៍រួមរបស់មានរំណំទាំងពីរកាលពីថ្ងៃទី15ឧសភានោះលោកពូទីនបានធ្វើដំណើរទៅទីក្រុងប៉េកាំងបានឲ្យដឹងថានៅពេលនេះពិភពលោកធ្លាក់ក្នុងសង្គ្រាមត្រជាក់ជាថ្មីហើយសង្គ្រាមត្រជាក់គឺផ្ដើមចេញពីសហរដ្ឋអាមេរិកនេះដែលប្រមូលគៀកងកម្លាំងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនិងប្រទេសផ្សេងផ្សេងទៀតនៃទ្វីបផ្សេងផ្សេងទៀតមកឋិតនៅក្នុងអំណាចនៃអធិបតេយ្យរបស់ខ្លួនហើយទាញឲ្យមានសង្គ្រាមត្រជាក់នេះដែលសេចក្តីថ្លែងការណ៍របស់មេដឹកនាំប្រទេសអំណាចធំពីរនេះបានបញ្ជាក់ថាសង្គ្រាមត្រជាក់នេះវាមានរូបភាពនៃការប្រទីងប្រទង់គឺឥទ្ធិពលរបស់
សារដ្ឋអាមេរិកវាចូលទីតាំងជាច្រើននេះដំបន់ជាពិសេសគឺដំបន់អាស៊ីប៉ាស៊ីហ្វិកនេះដែលលោកស៊ីជីភីងនិងលោកឡាឌីមៀពូទីនសច្ចាថានឹងរួមដៃគ្នាទប់ទល់សង្គ្រាមត្រជាក់ដែលអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកគឺពួកប្រជាប្រទេសជាអ្នកបង្កើតវាឡើងនេះសម្ព័ន្ធមិត្តនិងពួកប្រជាប្រទេសចាប់ផ្ដើមប្រមូលកម្លាំងនៃសម្ព័ន្ធភាពរបស់ខ្លួននឹងពង្រីកសម្ព័ន្ធភាពរបស់ខ្លួនថែមទៀតនេះគឺភ្
តមកដល់ពេលនេះសហរដ្ឋអាមេរិកមើលឃើញសន្ទុះនៃការធ្វើសង្គ្រាមរបស់រុស្ស៊ីបើទោះជារុស្ស៊ីជាមហាអំណាចមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនមានកម្រិតក៏ដោយប៉ុន្តែមហាអំណាចនេះនៅមានសភាវុធទំនើបច្រើនសម្បើមណាស់ដែលធ្វើឲ្យអាមេរិកប្រុងប្រយ័ត្នបំផុតជាមួយគ្នានេះចិនក៏ត្រូវបានមើលឃើញថាបានកំពុងតែបង្កើនកម្លាំងទ័ពរបស់ខ្លួនសភាវុធរបស់ខ្លួនយ៉ាងសម្បើមដើម្បីធ្វើអនុត្តរភាពនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកការដែលចិនពង្រឹងសមត្ថភាពកងទ័ពរបស់ខ្លួនយ៉ាងខ្លាំងរហូតដល់ផលិតក្បាលគ្រាប់នុយក្លេអ៊ែរបានជាច្រើនរយគ្រាប់ថៃទៀតនេះក៏នាំឲ្យសហរដ្ឋអាមេរិកមើលឃើញអំពីឥទ្ធិពលរបស់ចិននៅអាស៊ីប៉ាស៊ីហ្វិកគឺជាការបង្កបញ្ហាអសន្តិសុខនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដែលជាក់ស្ដែងនៅពេលនេះកំពុងតែតានតឹងខ្លាំងនៅសមុទ្រចិនខាងត្បូងចិនបានប្រកាសពីការដែកខ្លួនគីត្រូវយកឲ្យបានមកវិញនៅតំបន់ប្រជុំកោះមួយចំនួននៅសមុទ្រចិនខាងត្បូងពីប្រទេសហ្វីលីពីនពីប្រទេសវៀតណាមពីប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ុយណេចំណែកឯនៅសមុទ្រចិនខាងកើតនៅវិញចិនកំពុងតែទាមទារយកកោះពីជប៉ុនវិញនៅប្រជុំកោះសែនកាគូជាមួយនឹងការទាមទារយកដែនទឹករបស់ខ្លួនទាំងនៅសមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតនោះចិនតែងតែបញ្ចេញនាវាចម្បាំងយន្តហោះចម្បាំងធ្វើសម្ពយុទ្ធជាញឹកញាប់នៅទីនោះហើយទីបំផុតសហរដ្ឋអាមេរិកបានអោបក្រសោបជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួននៅអាស៊ីប៉ាស៊ីហ្វិកនេះកាន់តែខ្លាំងថែមទៀតរហូតដល់ NATO សម្រេចចូលមកតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរ NATO មាន32ប្រទេសនៅអឺរ៉ុបនេះបានពង្រីកសម្ព័ន្ធភាពរបស់ខ្លួននៅអាស៊ីប៉ាស៊ីហ្វិកមានដូចជាប្រទេសកូរ៉េខាងត្បូងជប៉ុនអូស្ត្រាលីនិងញូហ្សេឡង់ក៏ខ្លាចជាដៃគូរបស់ NATO ផងដែរ NATO បច្ចុប្បន្ននេះគឺដឹកនាំដោយសហរដ្ឋអាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់ស្ទើរជាប្រទេសមានសក្តានុពលយោធាធំៗនៅអឺរ៉ុបនៅឯកិច្ចប្រជុំអង្គការយោធា NATO ប្រព្រឹត្តទៅការពីកន្លងថ្មីថ្មីនេះនៅលើទឹកដីនៃទីក្រុង Washington ពីថ្ងៃទី10-11កក្កដានេះអគ្គលេខាធិការ James Stoltenberg បានព្រមានថា NATO ត្រូវតែចាប់ដៃជាមួយនឹងប្រទេសនៅអាស៊ីប៉ាស៊ីហ្វិកថែមទៀតដើម្បីទប់ទល់កម្លាំងអនុត្តរភាពរបស់ចិននិងរុស្ស៊ីដែលចិននៅតែពង្រីកកម្លាំងរបស់ខ្លួនដែលមានប្រទេសរុស្ស៊ីកូរ៉េខាងជើងនិងប្រទេសរ៉ង់ផងដែរកំពុងតែធ្វើឲ្យខ្សែភាយនៅកម្លាំងយោធារបស់ចិននៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះដូច្នេះគេថាការធ្វើសម្ពយុទ្ធ RIMPAC ដឹកនាំដោយសហរដ្ឋអាមេរិកមានជិតដល់30ប្រទេសនេះភាគច្រើនសតៃជាសម្ព័ន្ធភាពរបស់អាមេរិកមានទាំងអឺរ៉ុបទាំងអាស៊ីប៉ាស៊ីហ្វិកផងដែរចូលរួមនេះវាបង្ហាញអំពីកម្លាំងរបស់អាមេរិកមានសម្ព័ន្ធភាពផ្នែកយោធាកាន់តែច្រើនថែមទៀតបើបូកជាមួយនឹងអង្គការយោធា NATO 32ប្រទេសទៅហើយនេះ